ណាមួយខ្ញុំក៏ជាអ្នកដាស់ស្គតឆ្លាញ់ទៅលើសត្វដែរអញ្ចឹងការតែងទៅលើកាក់នេះវាមានត្រឹមថាអាចឲ្យយើងធ្វើការសិក្សានៅវិកយុគទៅលើវាទេវាក៏អាចឲ្យយើងជួយបរិច្ចាគទៅកាន់សត្វឆ្កែបានផងដែរជាសោស្ដីសម្រាប់ចូលស្ណាំថ្មីផងដែរបាទឥឡូវនេះស្វាគមន៍សម្រាប់ការមើលត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីថ្ងៃនេះគឺយើងធ្វើវីដេអូមួយតែអត់ទាន់ជាមួយនឹងការតែងកាក់ដែលមាននៅក្នុងប្លែកណាត់ Anyway មុននឹងចាប់ផ្ដើមជាមួយនឹងវីដេអូមុននេះខ្ញុំក៏សូមជូនពរឆ្នាំថ្មីនារោផងដែរឲ្យធ្វើដំណើរទៅណាមកណាបានដោយសុខសบายជួបជ័យទាំងអស់គ្នា yeah នៅក្នុងឱកាសបន់ចូលឆ្នាំថ្មីនេះធ្វើឲ្យបានសំរេចដោយក្ដីចំណងអាសនាបាទអូខេអញ្ចឹងនេះគឺខ្ញុំមកធ្វើវីដេអូមួយតាក់តាំងជាមួយនឹងការទិញកាក់ដែលมันមាននៅក្នុងបៃតងឬមកកាក់ដែលគេអត់តន់បានបញ្ចូលនៅក្នុងបៃតងហើយយើងមានមិនននៅក្នុងការទិញយកមិនចូលដល់ក្នុងវីដេអូនេះខ្ញុំចង់បញ្ជាក់ជាមួយអ្នកអននេះថារាល់វីដេអូដែលខ្ញុំបានធ្វើគឺมันមានគោលំណងណាមួយឲ្យបងប្អូនទៅធ្វើការវិនិយោគឬមួយក៏ដាក់លុយតាមមួយក៏ដាក់លុយចាក់តុនតាមឡើយ yeah អរគុណវិដេអូនេះគឺគ្រាន់តែជាវីដេអូណែនាំដែលយើងអាចនិយាយថាជា tip and trick ឲ្យវិជាចំណេះដឹងមួយនៅក្នុងការចាយប្រាក់ជូនបងប្អូនការវិនិយោគរបស់បងប្អូនគឺជាការសម្រេចចិត្តរបស់បងប្អូនហើយខ្ញុំនឹងធ្វើការចាយប្រាក់ពីការវិនិយោគទៅជូនសម្រាប់អ្នកទាំងអស់នេះផងដែរអញ្ចឹងនេះជាអ្វីដែលអ្នកទាំងអស់ត្រូវតែ notic មុននឹងចូលមើលការវីដេអូរបស់ខ្ញុំហើយមុននឹងចាប់ដើមសូមសន្យាខ្ញុំណាស់មួយនៅពេលដែល អឺមើលវីដេអូខ្ញុំហើយខ្ញុំសូមរេកមែនឲ្យបងប្អូនមើលវីដេអូខ្ញុំឲ្យបានពេញលេខព្រោះមានគ្នាខ្លះក៏តែកយល់ច្រឡំគាត់មកសួរខ្ញុំបងខ្ញុំគួរទេញកាក់ណាខ្ញុំគួរទេញកាក់ណាយ៉ាសូដូច្នេះបានលើកយកតាមមុនអញ្ចឹងខ្ញុំនឹងមិនធ្វើគ្នាឆែកម្លេះពីការពីយល់ផ្ទាល់ខ្លួនជួយទៅកាន់បងប្អូនទាំងអស់គ្នាឡើយនិយាយរំទៅរឿងលុយកាក់បងទាំងអស់គ្នាខ្ញុំអាចប៉ះពាល់ឯងអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនពីរបៀបក្នុងការទេញកាក់ក្នុងក្នុងអីអូដោយប្រើមុខងារ ពី platform មួយទៅកាន់ platform មួយចំណុចមួយទៀតគឺជាការទេញកនៅក្នុង Binance និង Gate IO ខ្ញុំលើកឧទាហរណ៍នៅអានេះខ្ញុំចង់ទេញជាមួយឧទាហរណ៍ថាថ្ងៃដល់ឥឡូវហ្នឹងខ្ញុំចង់ទេញ baby dog ចំនួន100ដុល្លារដែលសតវតកហ្នឹងក៏ប្រុងតែធ្លាក់ស្រាប់ហើយវាក៏ប្រុងតែមានតម្លៃស័កសនសម្រាប់យើងធ្វើការទេញផងដែរអញ្ចឹងខ្ញុំក៏សមីចិត្តចង់ទេញវាតែចាច់ដនវាមាននៅក្នុង Binance វិញមាននៅក្នុង Gate IO តែនៅក្នុង Gate IO ហ្នឹងវាមាន P2P សម្រាប់ប្រជាជនកម្ពុជាបងយើងហើយក៏មិនមានមុខងារអីផ្សេងឲ្យយើងធ្វើការទេញបានដែរអញ្ចឹង យើងថតតែតរហកាក់ណាដែលយើងមាននៅក្នុង platform sing នៅក្នុងទីផ្សារឆេងផ្សេងដើម្បីយកមកឬមកនៅក្នុង wallet ផ្សេងដើម្បីធ្វើការ transfer បាញ់ចូលនៅក្នុង거래 o អញ្ចឹងខ្ញុំមាន Binance ខ្ញុំមកធ្វើការទិញកាក់ពី Binance ហើយយកមក transfer ក្នុង거래 o ថ្នោះគេកាត់ fee តាមរយៈ network របស់វាប្រហែលជា80ផ្សេងអញ្ចឹងបើសិនយើងចង់បានកាក់តយើងហ៊ានខាត់បង់ឲ្យវានិយាយខ្ញុំគិតថា80ផ្សេងมันជាអ្វីសម្រាប់ខ្ញុំតាម pattern ក្នុងចាប់ដាលខ្ញុំចង់ធូរធូរញ៉ាំបានស្វាញ់យកទៅ baby.coin នោះសិនតែវាចាប់ផ្ដើមមកពីណាវាមានកំណត់មកពីណាឲ្យធូរធូរ baby dog coin គឺវាចាប់ផ្ដើមមកពីអ្នកគាំទ្រសហគមន៍របស់ dog coin ដែលយើងអាចហៅថាជា meme coin មួយដែលមានតម្លៃទៀបហើយយើងអាចនិយាយបានថាវាជាបាភាពៀបជាមួយនឹង dog coin dog coin គឺជាឪ baby dog ហ្នឹងគេជាកូនអញ្ចឹងចាប់តាំងពីហ្នឹងវាធ្វើឡើងមកនៅក្នុងគោលបំណងមួយសម្រាប់ជួយទៅកាន់សត្វឆ្កែសត្វឆ្កែអញ្ចឹងក្រោយពេលដែល market cap វាឡើងដល់1000មាន ទឹកប្រាក់ទឹកប្រាក់កន្លះលានគឺគេនឹងត្រូវបានបរិច្ចាគទៅកាន់សត្វឆ្កែប្រហែលងាយនេះវាមានព័ត៌មានច្បាស់លាស់នៅលើសូសាល់អញ្ចឹងវាធ្វើឲ្យខ្ញុំជ្រោលជ្រើមទៅតាមគេដែរខ្ញុំចង់គិតបែបបេដឡូខ້ອຍនឹងទុកដែរនិយាយតែពេញ100ទុកចောင်းណាណាមួយខ្ញុំក៏ជឿអ្នកដែរគាត់ស្រឡាញ់ទៅលើសត្វដែរអញ្ចឹងការតិញទៅលើកាក់នេះវាមិនធំតែអាចឲ្យយើងធ្វើការសិក្សានឹងវិយោគទៅលើវាទេវាក៏អាចឲ្យយើងជួយបរិច្ចាគទៅកាន់សត្វឆ្កែបានផងដែរយាបើមិនជាប ជាហើយខ្ញុំមិនណំបងប្អូនមកខានបងរបស់ខ្ញុំឯងខ្ញុំអ្វីខ្ញុំណែនាំបងប្អូនតាមរយៈវីដេអូនេះគ្រាន់តែណែនាំពីរបៀបនៅក្នុងការតែងកាក់ណាមួយដែលវាអត់មានក្នុង Binance ហើយយើងត្រូវបាញ់ពីរបៀបម៉េចហើយបើបងប្អូនខ្ញុំរកមិនបានបងប្អូនដែលចង់ធ្វើការចាប់ដាំជាមួយនៅគ្រីបតូនោះអាចទៅមើលវីដេអូចាស់ៗខ្ញុំបានហើយខ្ញុំនៅតែណែនាំថាបើបងសិនជាយើងចង់តែងកាក់លុយតែយើងសอลលុយយើងគាត់ថាមិនចាំបាយឧទាហរណ៍ដោយលុយយើងត្រូវទៅតាក់ស៊ី អ ó យើងគិតថាយើងនិយាយទៅផឹកវាអបប្រយោជន៍ដែរយើងអាចយកវាមកតែងកាក់បានយើងគិតថាបើសិនជាយើងខាតបង់លុយហ្នឹងក៏យើងអាចមានចំណូលផ្សេងស្រទងមកដែរអញ្ចឹងយើងអាចទុកវាបានឡងធំមិនជាអ្វីព្រោះកាក់តែងទៅលើកាក់គឺវាត្រូវការពេលវេលាដែរយាយយើងយើងត្រូវជឿអត់ខ្មូតបើសិនយើងជា new starter ហើយត្រូវការចំណាយពេលសិក្សាវាបានច្រើនជួបកំឡុងខែទៅយោជួបទៅការវីដេអូទាំងអស់គ្នាទាំងអស់គ្នាខ្ញុំបើ ទូរស័ព្ទដៃរបស់ខ្ញុំចឹងលិខិតត្រប្រាក់ដែលខ្ញុំមាននៅក្នុងប័ណ្ណរបស់ខ្ញុំយេតែខ្ញុំមានខ្ញុំបានទិញឆៃហើយខ្ញុំទិញ100ហើយវាកាត់ហ្វីកាត់អីមកវាសល់ក98ទេយេព្រោះយើងទិញថ្មីចឹងយើងអាញ់លុកគេចំណាញ់ណាហើយនេះគឺជាក្រាតអៃអូរបស់ខ្ញុំខ្ញុំបើកមកអញ្ចឹងក្រាតអូនេះគឺជាទីផ្សារឲ្យឆេងមួយដែរដែលអាចយើងធ្វើការទិញទៅលើកាក់ផ្សេងផ្សេងបានតែចាក់ហើយវាមាននៅក្នុងនេះគឺកាក់មីមវិញអូណាចឹងខ្ញុំហៅមើលហើយខ្ញុំចង់ទិញទៅលើ Baby dot ខ្ញុំចង់ទិញមាន100អញ្ចឹងទៅ ជាដ so, yes, yeah. no yeah. yeah. for no so ើម្បីបាញ់ពីបៃណាំងទៅកាន់ហ្គេរៃអូនមិនបានថាធ្វើមិនយយើងធ្វើការចុចទៅលើពាក្យថា transfer យើងធ្វើចុះពី funding យកទៅកាន់ spot សិនបាទពី funding ខ្ញុំទៅកាន់ spot សិនហើយយើងយើងធ្វើ transfer បាន99 USDT អញ្ចឹងតាម USDT ខ្ញុំសរុបនោះគឺខ្ញុំមាន102 USDT បន្ទាប់មកយើងចុចពាក្យថា withdraw ហើយយើងយកពាក្យថា send វី crypto network ខាងក្រោមហ្នឹងឥឡូវយើងមើលសិនថា fee មួយណាទៅថាជាងគេ ពេលដែលធូរជាងគេខ្ញុំគិតថាគឺយើងបាញ់តាម BNB Smart Chain យា BEP 20ហ្នឹងវាធូរជាងគេព្រោះអត់ដល់80%ហើយចាំខ្ញុំគិតថាខ្ញុំនឹងបាច់តាមហ្នឹងវិញនេះយើងស្លាច់វាមកហើយយើងចុចពាក្យថា confirm បន្ទាប់មកយើង move on ទៅកម្មវិធី Get AI ហ្នឹងវិញយើង move on យើងចូលមកកੰងកន្លែង spot wallet របស់យើងយាខ្ញុំមកមើលសិនយើងដោះអាហ្នឹងមកយើងរកមើល USDT មកបង search មើលសិន scroll មកមើល USDT ចឹង យកឃើញហ្នឹងឈិនជួយពាក្យថាអត់ دي វើសិតអញ្ចឹង উই នដ្រោសម្រាប់បាញ់ចេញ دي វើសិតសម្រាប់ដាក់ចូលអញ្ចឹងញឹមមើលខ្ញុំចង់បាញ់តាម BEP 20ខ្ញុំឆ្លុចលឺវាមកហើយខ្ញុំ copy address វាក៏បានខ្ញុំយកឈូអកកបវាមកមួយក៏បាន copy address វាមកទៅឡោបាញ់ណាន់មិនយើងដាក់យើងដាក់វាមើលផាស់វាទៅគំភ្លេចផ្ទៀងម្ដងទីក្នុងអ្នកនរអននេះញាបន្តខ្ញុំឆ្លុចលុយខ្ញុំដាក់ចូលឲ្យបានម៉េចមក102ខ្ញុំបាញ់ទាំងអស់ហើយវានឹងកាត់ fee 80សេនអញ្ចឹងដកមើលទៅវាសល់100 USDT ជាជាងណា យើងមើលបន្តទៀតយើងផ្ទៀងនេះនៅអอฟជ្រើមផ្ទៀងអាកដាលពីផងឲ្យផ្ទៀងអាចចង់វិញផងទៀងលេចចោតឡើងវិញអាអ៊ុលត្រេសហ្នឹងព្រោះអ៊ុលត្រេសហ្នឹងតើបាញ់ខុសខុសហើយដោយសារតែវាវាជាលក្ខណៈឲ្យប្លុកឆ েইন អញ្ចឹងយើងត្រូវតែ secure អាហ្នឹងយ៉ាព្រោះតើបាញ់ខុសខុសហើយអត់មានវិធីទៅយកវិញឲ្យក៏អត់មានអីទៅទៅប៉ੰងឬឲ្យឆេញឲ្យចូលយកវិញបានដែរព្រោះហ្នឹងតើអ៊ុលត្រេសរបស់អ្នកគេអ្នកហ្នឹងគេអាចអឺ នេ <Yeah. É. d Uber> ះន yeah. េះតើដាក់ចូលរបស់ហ្នឹងគេដាក់ហ្នឹងឲ្យអញ្ចឹងយើងប្រយ័ត្នព្រោះវាខ្លាចវាមានមេរោគមានឲ្យលើទូសាប់យើងហ្នឹងអាចខ្លាំងម្ល៉ំអញ្ចឹងយើងត្រូវមើលត្រង់ឲ្យច្បាស់ថាអាហ្នឹងវាជារបស់យើងអត់ចា៎អញ្ចឹងខ្ញុំច្បាស់ឲ្យយើង check confirm confirm មកដោយសារតើយើងយូយូយើងបាញ់ម្ដងគេខ្លាចយើងបាញ់ទឹកខុសឬមកយើងឈឺតាមគេអញ្ចឹងណាអញ្ចឹងគេគេឲ្យយើងឆ្ល ாய் សម្ងាត់ទៅលើ quick មួយចំនួនខ្ញុំថយទៅឆ្ល ாய் មួយគេសិនអ្នកនរអើយនេះ អញ្ញមនៅក្នុងនៅក្នុងការឆ្លោតចំណោទទៅលឿនហ្នឹងអ្នកនរនរអស់នេះបើសិនតែចង់បាញ់ក៏អាចឆ្លោតចាប់ញឹមបាននេះគ្នាដែរ Yeah Verify មក Yeah កេះសួរយើងហ่ะបើសិនជាមានណាគេបន្លំធ្វើជាបាយញ៉ាំ Customer Service សួរអ្នកនរនរឲ្យ log in ទៅ account របស់បាញ់លុយឲ្យតើអ្នកនរនរនឹងធ្វើតាមសំណាគេអត់ No គេសួរទៀតហ่ะ What would you do តាយនំធ្វើអីនៅពេលដែលយើងឃើញណាគេម្នាក់នៅក្នុង community posting តើតើតើមិនមែនការវិញ្ញោកបានលុយច្រើនបានអែតរូបបានបំណិះហិចឹងណាហើយអាចដល់បាញ់លុយចាក់ឲ្យ address របស់គេចំណាយទី1 transfer a small amount for អានោះដល់ខុសហើយចំណាយទី2 to transfer a large amount ចំណាយទី3 i don't believe you Yeah ចំណាយ4 as a community if this is a real event អញ្ចឹងតាមពិតយើងគួរយកទី3ទៅ Yeah ពីព្រោះ ឯវណ្ណហ្នឹងបើសិនជាវាមែនជាបាយណត់អޮហ្វិសលវិញមែនទេណាច់ទី3អរគេសួរជាងថាតើអ្នកនរអននេះក្នុងសហការមួយដែរគេម្នាក់ដែរអឺមានមានបារុសណេមអរញ៉ារដល់ស្គ្រីននេះមកឲ្យឆែអញស្គ្រីនសូហ្វវែរអឺណៃនោមទៅកាន់ការវីនទរខាញទៅអឺអានូអទរ៉ហតណូទេបន្ទាប់មកគេសួរជាងថាតើយើងខនហ្វឺមជាមួយនឹងការប្រផុសនឹងអត់ យើង confirm វា submit មកហើយសាច់ស្អាតអូខេចឹងយើងឆ្លើយបានជោគជ័យហើយយើងជិចម្ដងទៀតដើម្បីបាញ់បានណាបងប្អូនខ្ញុំខ្ញុំខ្ញុំដាក់កោតលង3តងខ្ញុំដាក់លេខទូរស័ព្ទមួយខ្ញុំដាក់អ៊ីមែលមួយខ្ញុំដាក់ authenticator មួយចឹងអ្នកដែលគាត់ចង់ហិរបស់ខ្ញុំគឺបាក់មែនតអ្នកដែលអត់ចេះកំណត់ទៅលើការដាក់អឺមុខងារហ្នឹងអាចខ្លះជា support គាត់ខ្ញុំបានដើម្បីចាំមើលវីដេអូពីការកំណត់មុខងារសុវត្ថិភាពលើបိုင်းណានបាន អមេនគេហាក់យ៉ាងបានដល់តបីតង់នឹងវាធ្ងន់មែននេះព្រោះយើងត្រូវយកកូដមកបីកន្លែងលេខទូរស័ព្ទអឺអ៊ីមែលហើយនឹង authenticator យេឥឡូវយើង Win Draw បានជោគជ័យអ្នកទាំងអស់អ៊ីចឹងយើងរង់ចាំមើលតទៅអឺប្រហែលជាចំណាយពេល5នាទីតែកន្លះម៉ោងអីឲ្យវានឹងលោតចូលក្នុង Jira អូរបស់យើងហើយហើយយើងអាចធ្វើការយកវានោះទៅ exchange ជាកា អ uh, ឺ baby dot បានហើយដូចយើងទៅទិញកាក់ធម្មតានៅក្នុងបាយណាស់តាមពិតគឺងាយមែនតើដល់អស់ដល់ប៉ុណ្ណឹងឯងអរគុណណាស់សម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ